ជីកយកចិត្តសាស្ត្រនៃរបៀបគិតរបៀបធ្វើការនិងរបៀបដឹកនាំរបស់មហាសេដ្ឋីទី1របស់ពិភពលោកបច្ចុប្បន្នគឺលោក Elon Musk ពីក្មេងប្រុសម្នាក់ដែលមានដើមកំណើតនៅអាហ្វ្រិកខាងត្បូងនិងធ្លាប់មានប្រវត្តិដែលត្រូវបានគេធ្វើបាបនៅសាលារៀនElon Musk បានប្រែក្លាយខ្លួនពីបុគ្គលដ៏សាមញ្ញម្នាក់ដែលគ្មានអ្វីសោះមកជាមហាសេដ្ឋីបច្ចេកវិទ្យាដែលកំពុងតែផ្លាស់ប្ដូរវាសនារបស់មនុស្សជាតិទាំងមូលនៅលើពិភពលោកដំណើរជីវិតរបស់គាត់មិនមែនក្រាលដោយកម្រាលព្រំក្រហមនោះទេប៉ុន្តែផ្ទុយទៅវិញគាត់ធ្លាប់បានឆ្លងកាត់នៅការលំបាករាប់មិនអស់ដោយចាប់ផ្ដើមពីជីវិតនៅសហរដ្ឋអាមេរិកជាមួយនឹងបំណុលដ៏ច្រើនហើយត្រូវធ្វើការយ៉ាងធ្ងន់ធ្ងរដើម្បីអាចរស់រានមានជីវិតបាននៅក្នុងឆ្នាំ2008ពិភពលោករបស់គាត់គឺហាក់បីដូចជារលាយនៅចំពោះមុខគាត់តែម្ដងនៅពេលដែលក្រុមហ៊ុនយក្សទាំងពីររបស់គាត់គឺ SpaceX ជាមួយនឹង Tesla ប្រឈមនឹងការខ្សែធនប្រងគ្នាប៉ុន្តែគាត់បានជ្រើសរើសយកប្រាក់ផ្ទាល់ខ្លួនចុងក្រោយរបស់គាត់ទៅសង្គ្រោះក្តីស្រមៃរបស់ខ្លួនជំនួសឲ្យការបោះបង់ដោយភាពកំសាកភាពរឹងមាំនៃចិត្តវិញ្ញាណដែលមិនចេះរាថយនេះហើយបានជួយឲ្យគាត់អាចបង្កើតរ៉ុកកែតដែលអាចប្រើប្រាស់ឡើងវិញបាននិងរថយន្តអគ្គិសនីដែលផ្លាស់ប្ដូរឧស្សាហកម្មរថយន្តទូទាំងពិភពលោកដោយបង្ហាញឲ្យឃើញថាគ្មានអ្វីដែលមិនអាចទៅរួចឡើយសម្រាប់អ្នកដែលហ៊ានជឿទៅលើគោលដៅរបស់ខ្លួនអ្វីដែលធ្វើឲ្យគាត់ក្លាយជាបុគ្គលដ៏អស្ចារ្យមិនមែនជាសំណាងនោះទេប៉ុន្តែវាជាចិត្តសាស្ត្រនៃរបៀបគិតនិងរបៀបធ្វើការដ៏ខុសប្លែកពីគេដែលអនុញ្ញាតឲ្យគាត់មើលឃើញឱកាសនៅពេលដែលអ្នកដទៃមើលឃើញតែបញ្ហាប្រសិនបើអ្នកទាំងអស់គ្នាកំពុងតែស្វែងរកកម្លាំងចិត្តចង់ដឹងថាតើខួរក្បាលរបស់កំពូលមនុស្សនេះមានដំណើរការយ៉ាងដូចម្តេចនោះការសិក្សាពីទស្សនវិជ្ជានៃការរស់នៅរបស់គាត់គឺជាផ្លូវកាត់ដ៏ល្អបំផុតសម្រាប់អភិវឌ្ឍសមត្ថភាពអ្នកទាំងអស់គ្នាឲ្យខ្លាំងជាងមុនជាបន្តទៅនេះយើងនឹងសង្ខេបជូននៅខ្លឹមសារសំខាន់ៗចំនួន30នៃមេរៀនដែលបានដកស្រង់ចេញពីបទពិសោធន៍នៃការចំណាយញើសឈាមនិងទឹកភ្នែករបស់គាត់ដើម្បីឲ្យយើងអាចយកទៅរៀនសូត្រនិងយកទៅកសាងភាពជោគជ័យនៅក្នុងជីវិតរបស់យើងរៀងៗខ្លួនបានហើយដើម្បីឲ្យងាយស្រួលយល់ពួកយើងនឹងបែងចែកវីដេអូនេះជា6ផ្នែកសំខាន់ៗដែលទី1យើងនិយាយអំពីរបៀបគិតបែបមូលដ្ឋានគ្រឹះហើយទី2សំដៅទៅលើរបៀបធ្វើការនិងប្រសិទ្ធភាពនៃការងារហើយទី3យើងផ្ដោតទៅលើរបៀបប្រឈមនឹងបញ្ហាជាមួយនឹងហានិភ័យចំណែកផ្នែកទី4យើងផ្ដោតទៅលើរបៀបដឹកនាំនិងការគ្រប់គ្រងមនុស្សហើយផ្នែកទី5គឺផ្ដោតទៅលើចក្ខុវិស័យនិងការបង្កើតតម្លៃហើយចុងក្រោយផ្នែកទី6យើងនឹងបង្ហាញពីការរៀនសូត្រនិងការអភិវឌ្ឍខ្លួនរបស់គាត់ដើម្បីជាមេរៀនឲ្យយើងបានរៀនសូត្រឥឡូវកុំឲ្យខាតពេលវេលាយូរតោះយើងទៅស្ដាប់ផ្នែកទី1ទាំងអស់គ្នាផ្នែកទី1របៀបគិតបែបមូលដ្ឋានគ្រឹះនៅក្នុងនេះមាន5មេរៀនដែលចាប់ផ្ដើមចេញពីកុំគិតតាមទម្លាប់ចូលគិតតាមការពិតជាក់ស្ដែងការគិតតាមទម្លាប់ចាស់គ្រាន់តែនាំយើងឲ្យដើរទៅតាមគន្លងដែលគេធ្លាប់ដើររួចមកហើយដោយគ្មានការផ្លាស់ប្ដូរអ្វីទាំងអស់ផ្ទុយទៅវិញការគិតបែប first principle ហើយខ្ញុំសូមហៅវាថាការគិតចេញពីគោលការណ៍គ្រឹះគឺតម្រូវឲ្យយើងបំបែកបញ្ហាឲ្យទៅជាធាតុតូចៗបំផុតនៃការពិតជាក់ស្ដែងដើម្បីវិភាគនៅពេលដែលយើងយល់ច្បាស់ពីឫសគល់នៃបញ្ហាដោយមិនលំអៀងយើងនឹងអាចសាងសង់ដំណោះស្រាយថ្មីដែលមិនធ្លាប់មានពីមុនមកវិធីសាស្ត្រនេះជួយឲ្យយើងគេចផុតពីការគ្រាន់តែចម្លងស្នាដៃនៃអ្នកដទៃហើយប្រែក្លាយខ្លួនទៅជាអ្នកបង្កើតថ្មីយ៉ាងពិតប្រាកដវាគឺជាអាវុធដ៏សម្ងាត់ដែលធ្វើឲ្យមនុស្សធម្មតាអាចបង្កើតអ្វីដែលពិភពលោកនឹកស្មានមិនដល់ជាក់ស្ដែងពេលដែលចង់បង្កើត SpaceX គាត់បានបដិសេធមិនទិញរ៉ុកែតពីគេក្នុងតម្លៃថ្លៃកប់ពពកនោះទេតែគាត់ងាកមកគណនាតម្លៃវត្ថុធាតុដើមដូចជាដែកអាលុយមីញ៉ូមនិងប្រេងជាដើមដោយខ្លួនឯងពេលដែលគាត់គណនាហើយទើបគាត់ដឹងថាគាត់អាចផលិតវាបានក្នុងតម្លៃថោកជាងទីផ្សាររាប់សិបដងទី2រូបវិទ្យាគឺជាច្បាប់ក្រៅពីនោះគឺគ្រាន់តែជាអនុសាសន៍ដែលអាចកែប្រែបានតែប៉ុណ្ណោះនៅក្នុងโลกនេះមានតែច្បាប់រូបវិទ្យានិងច្បាប់ធម្មជាតិប៉ុណ្ណោះដែលយើងមិនអាចបំពានឬមិនអាចប្រកែកបានឡើយរាល់ច្បាប់ផ្សេងៗដែលបង្កើតឡើងដោយមនុស្សសង្គមឬប្រពៃណីគឺគ្រាន់តែជាការព្រមព្រៀងគ្នាដែលអាចផ្លាស់ប្ដូរបានជានិច្ច
នៅពេលដែលយើងយល់ច្បាស់ពីចំណុចនេះយើងនឹងលែងមានភាពភ័យខ្លាចក្នុងការតតាំងនិងគំនិតចាស់គំរិលដែលរារាំងភាពរីកចម្រើនរបស់យើងហើយយើងនឹងហ៊ានធ្វើអ្វីដែលគេគិតថាមិនអាចទៅរួចឲ្យវាខ្លាចជាការពិតដរាបណាវាមិនខុសនឹងច្បាប់រូបវិទ្យានិងច្បាប់ធម្មជាតិនេះគឺជាផ្នត់គំនិតដែលធ្វើឲ្យមានការបង្កើតរ៉ុកែតឬរថយន្តអគ្គិសនីដែលខ្លាចជារឿងដែលអាចទៅរួចឧទាហរណ៍ពេលដែលអ្នកជំនាញថាថ្មរថយន្តអគ្គិសនីមិនអាចចុះថ្លៃបានគាត់បានប្រើប្រាស់ច្បាប់រូបវិទ្យាដើម្បីបញ្ជាក់ថាការចំណាយលើការផលិតថ្មអាចចុះថោកបានយ៉ាងខ្លាំងប្រសិនបើកែប្រែវិធីសាស្ត្រផលិតនិងរៀបចំម៉ូលេគុលសារធាតុគីមីឡើងវិញ3សួរសំណួរដែលត្រឹមត្រូវការចំណាយពេលស្វែងរកចម្លើយនឹងក្លាយជាការខ្ជះខ្ជាយភ្លាមៗប្រសិនបើយើងកំពុងដោះស្រាយបញ្ហាលើសំណួរដែលខុសតាំងពីដំបូងចិត្តសាស្ត្រនៃភាពវៃឆ្លាតមិនមែនស្ថិតនៅលើចំណេះដឹងតែមួយមុខនោះទេតែវាស្ថិតនៅលើសមត្ថភាពនៃការចោទសួរដើម្បីស្វែងរកឫសគល់នៃបញ្ហានៅពេលដែលអ្នករកឃើញនៅសំណួរដែលត្រឹមត្រូវហើយនោះចម្លើយវានឹងបង្ហាញខ្លួនឡើងយ៉ាងងាយស្រួលបំផុតការកំណត់បញ្ហាឲ្យបានច្បាស់លាស់គឺជាជំហានដ៏សំខាន់បំផុតមុននឹងចាប់ផ្ដើមធ្វើសកម្មភាពអ្វីមួយបើសិនជាអ្នកមិនចង់វង្វេងផ្លូវនៅក្នុងជីវិតទេចូលវឹកហាត់ខ្លួនឯងឲ្យចេះសួរសំណួរឲ្យបានត្រឹមត្រូវជាមុនសិនចេះស្ដែងដូចជាគាត់អញ្ចឹងគាត់មិនដែលសួរថាធ្វើម៉េចទៅលក់ឡានដាច់នោះទេតែគាត់តែងតែសួរថាតើធ្វើដូចម្ដេចទៅពិភពលោកអាចប្រើប្រាស់ថាមពលស្អាតបានលឿនជាងមុនដែលនេះគឺជាសំណួរដែលនាំឲ្យកើតមានក្រុមហ៊ុន Tesla ដ៏អស្ចារ្យមួយ4មើលឃើញបញ្ហាគឺជាឱកាសមនុស្សភាគច្រើនតែងតែរត់គេចពីបញ្ហាប៉ុន្តែអ្នកដែលជោគជ័យបំផុតបែរជាមើលឃើញថាបញ្ហាគឺជាអណ្ដូងរ៉ែមាសទៅវិញនៅកន្លែងណាដែលមានការត្អូញត្អែនិងមានភាពលំបាកខ្លាំងបំផុតកន្លែងនោះហើយគឺជាទីផ្សារដែលត្រូវដោះស្រាយជាចាំបាច់ការហ៊ានលូកដៃដោះស្រាយរឿងដែលស្មុគស្មាញដែលអ្នកដទៃបោះបង់ចោលគឺជាការបង្កើតតម្លៃដែលគ្មានគូប្រជែងឡើយយើងមិនគួរខ្លាចនៅភាពលំបាកនោះទេព្រោះវាជាច្រកទ្វារតែមួយគត់ដែលនឹងដឹកនាំយើងទៅរកភាពដ៏អស្ចារ្យមួយចូលផ្លាស់ប្ដូរការភ័យខ្លាចចំពោះបញ្ហាឲ្យទៅជាការរំភើបក្នុងការបង្កើតឱកាសថ្មីជាក់ស្ដែងពេលដែលគាត់ធុញថប់នឹងការកកស្ទះចរាចរណ៍នៅរដ្ឋ Los Angeles គាត់មិនបានគ្រាន់តែត្អូញត្អែទេតែគាត់បានបង្កើតក្រុមហ៊ុន The Boring Company ដើម្បីជីករូងក្រោមដីដើម្បីដោះស្រាយបញ្ហានោះភ្លាមៗ 5 កុំជឿជាក់លើអ្វី 100% ការសង្ស័យទៅលើការយល់ឃើញរបស់ខ្លួនឯងគឺជាសញ្ញានៃភាពវៃឆ្លាតលំដាប់ខ្ពស់ដែលការពារយើងពីភាពល្ងង់ខ្លៅនៅពេលដែលយើងជឿជាក់ទៅលើអ្វីមួយខ្លាំងពេកយើងនឹងបិទបាំងខួរក្បាលរបស់យើងមិនឲ្យទទួលយកព័ត៌មានថ្មីៗដែលល្អជាងមុនឡើយវិទ្យាសាស្ត្ររីកចម្រើនទៅមុខបានក៏ព្រោះតែអ្នកវិទ្យាសាស្ត្រហ៊ានទទួលស្គាល់ថាទ្រឹស្ដីចាស់អាចនឹងមានកំហុសឆ្គងយើងត្រូវតែបើកចិត្តឲ្យទូលាយដើម្បីទទួលយកការពិតថ្មីបើទោះបីជាវាផ្ទុយនឹងជំនឿរបស់យើងពីមុនក៏ដោយការធ្វើបែបនេះវានឹងធ្វើឲ្យការសម្រេចចិត្តរបស់យើងកាន់តែមានភាពសុក្រិតនិងមានប្រសិទ្ធភាពជាងមុនឧទាហរណ៍ជាក់ស្ដែងគាត់ហ៊ានបោះបង់ចោលនៃការរចនា Starship ដែលធ្វើពី Carbon Fiber ចោលទាំងស្រុងហើយបដូរមកប្រើ Stainless Steel វិញភ្លាមៗនៅពេលដែលគាត់បានរកឃើញថាវាមានប្រសិទ្ធភាពជាងនិងមានការចំណាយតិចជាងមុនផ្នែកទី2របៀបធ្វើការនិងប្រសិទ្ធភាពនៃការងាររបស់គាត់ 6. ធ្វើការឲ្យខ្លាំងដោយឋានរូបភាពជោគជ័យដ៏អស្ចារ្យមិនមែនកើតឡើងពីការខិតខំប្រឹងប្រែងក្នុងកម្រិតធម្មតានោះឡើយបើយើងចង់ឈ្នះគេនោះប្រសិនបើយើងចង់ឈានទៅមុខគេយើងត្រូវតែហ៊ានចំណាយកម្លាំងនិងពេលវេលាច្រើនជាងមនុស្សទូទៅរាប់សិបដងក្នុងមួយថ្ងៃការធ្វើការយ៉ាងស្រស្រាក់ស្រស្រាំប្រៀបដូចជាការដាក់ម៉ាស៊ីនទូប៊ីនឲ្យជីវិតរបស់យើងរត់លឿនជាងដៃគូប្រជែងរបស់យើងឲ្យដាច់ឆ្ងាយអញ្ចឹងអ្វីដែលគេត្រូវចំណាយពេល1ឆ្នាំដើម្បីសម្រេចយើងអាចធ្វើវាបានក្នុងពេលតែ4ខែតែប៉ុណ្ណោះតាមរយៈការបដិញ្ញាចិត្តនេះចូលចាំថាពិភពលោកមិនផ្ដល់រង្វាន់ដល់អ្នកដែលមានតែក្តីស្រមៃនោះទេតែវានឹងផ្ដល់ឲ្យអ្នកណាដែលហ៊ានហត់នឿយដើម្បីវានេះគឺជាអ្វីដែលគាត់បានអនុវត្តផ្ទាល់គាត់បានឆ្លងកាត់ការដេកនៅក្រោមតុដេកនៅលើឥដ្ឋនៅក្នុងការិយាល័យរោងចក្រ Tesla អំឡុងពេលជក់វិបត្តិផលិតកម្ម Model 3គាត់ខិតខំប្រឹងប្រែងធ្វើការដើម្បីធានាថាការងាររបស់គាត់អាចបញ្ចប់ទាន់ពេលវេលា 7. កុំប្រជុំអីបើមិនចាំបាច់ការប្រជុំដែលគ្មានរបៀបវរៈច្បាស់លាស់វាគឺជាឃាតករលាក់មុខដែលអាចសម្លាប់ពេលវេលានិងភាពច្នៃប្រឌិតរបស់ក្រុមការងារបាន
រាល់នាទីដែលចំណាយក្នុងការប្រជុំឥតប្រយោជន៍គឺជាពេលវេលាដែលបានបាត់បង់ពីការបង្កើតផលិតផលជាក់ស្ដែងប្រសិនបើយើងសង្កេតឃើញថាវត្តមានរបស់យើងមិនបានបន្ថែមតម្លៃអ្វីនោះទេចូលមានភាពក្លាហានក្នុងការដើរចេញឬក៏បដិសេធទៅនេះវាមិនមែនជាការខ្វះសុជីវធម៌នោះទេប៉ុន្តែវាជាការគោរពពេលវេលាដ៏មានតម្លៃរបស់ខ្លួនឯងនិងអ្នកដទៃប្រសិទ្ធភាពការងារពិតប្រាកដគឺកើតឡើងនៅពេលដែលយើងកាត់បន្ថយការនិយាយហើយបង្កើនការធ្វើគាត់ថែមទាំងបានផ្ញើអ៊ីមែលទៅកាន់បុគ្គលិក Tesla ទាំងអស់ដែលអនុញ្ញាតឲ្យពួកគេដើរចេញពីការប្រជុំភ្លាមៗបើពួកគេយល់ថាការប្រជុំនោះមិនបានផ្ដល់ប្រយោជន៍ដល់ការងាររបស់ពួកគេ 8. បង្រួមជំហាននៃការងារដំណើរការងារដែលស្មុគស្មាញនិងវែងឆ្ងាយពេកវានឹងធ្វើឲ្យល្បឿននៃការអភិវឌ្ឍត្រូវជាប់គាំងដំណើរនៅមួយកន្លែងយើងត្រូវតែត្រួតពិនិត្យជំហាននីមួយៗជានិច្ចហើយហ៊ានកាត់ចោលនៅចំណុចណាដែលមិនចាំបាច់ដោយគ្មានការស្ដាយស្រណោះនោះទេគោលដៅគឺដើម្បីទទួលបានលទ្ធផលលឿនបំផុតនិងមានគុណភាពល្អបំផុតមិនមែនដើម្បីតែគោរពតាមច្បាប់ការងារដែលហួសសម័យនោះទេភាពសាមញ្ញគឺជាកំពូលនៃភាពវៃឆ្លាតដូច្នេះកុំធ្វើរឿងដែលងាយឲ្យខ្លាចជារឿងដែលលំបាកអីប្រព័ន្ធការងារដែលល្អគឺជាប្រព័ន្ធដែលខ្លីខ្លឹមនិងចំគោលដៅបំផុតឧទាហរណ៍នៅ SpaceX គាត់បានលុបចោលតម្រូវការធ្វើតេស្តផ្នែកខ្លះនៃរ៉ុកែតដែលមិនចាំបាច់ដើម្បីពន្លឿនការបាញ់បង្ហោះដោយប្រកាន់យកគោលការណ៍ថាជំហានដ៏ល្អបំផុតគឺការដែលមិនមានជំហាន The best part is no part 9. ស្វែងរកមតិរិះគន់ពាក្យសរសើរអាចធ្វើឲ្យអ្នកសប្បាយចិត្តក៏ប៉ុន្តែមានតែពាក្យរិះគន់ប៉ុណ្ណោះដែលធ្វើឲ្យអ្នករីកចម្រើនខ្លាំងជាងមុនអ្នកត្រូវតែវឹកហាត់ចិត្តឲ្យស្រេកឃ្លានចង់ដឹងពីចំណុចខ្វះខាតរបស់ខ្លួនឯងជំនួយការចង់បានការទទួលស្គាល់នៅពេលដែលគេប្រាប់ពីកំហុសរបស់អ្នកចូលចាត់ទុកវាជាអំណោយដ៏មានតម្លៃដែលជួយឲ្យអ្នកកែតម្រូវទាន់ពេលវេលាការបិទត្រចៀកមិនស្ដាប់ពាក្យរិះគន់គឺស្មើនឹងការបិទផ្លូវឆ្ពោះទៅរកភាពល្អឥតខ្ចោះនៃផលិតផលមិត្តល្អបំផុតរបស់អ្នកគឺជាអ្នកដែលហ៊ានប្រាប់អ្នកថាអ្នកកំពុងធ្វើខុសនៅត្រង់ណាគាត់តែងតែសួរទៅកាន់អតិថិជននិងអ្នករិះគន់ថាតើមានអ្វីខ្លះដែលខុសឆ្គងទៅលើរថយន្តមួយនេះជាជាងការសួរថាតើអ្នកពេញចិត្តអ្វីដើម្បីយកចំណុចខ្វះខាតនោះមកកែលម្អឲ្យកាន់តែល្អឥតខ្ចោះ 10. ស្វ័យប្រវត្តិកម្មនៅក្នុងយុគសម័យបច្ចេកវិទ្យានេះការចំណាយពេលធ្វើការដដែលដោយដៃគឺជាការប្រើប្រាស់ធនធានមនុស្សយ៉ាងខ្ជះខ្ជាយយើងគួរតែព្យាយាមបង្កើតប្រព័ន្ធឬម៉ាស៊ីនដើម្បីធ្វើកិច្ចការទាំងឡាយណាដែលត្រូវការភាពជាក់លាក់និងភាពដដែលការធ្វើបែបនេះវានឹងអនុញ្ញាតឲ្យខួរក្បាលរបស់យើងមានពេលវេលាទំនេរដើម្បីគិតពីយុទ្ធសាស្ត្រធំៗនិងការច្នៃប្រឌិតកុំធ្វើខ្លួនជាទាសករនៃការងារដែលម៉ាស៊ីនអាចធ្វើបានអីតែត្រូវធ្វើជាចៅហ្វាយនាយនៃការបញ្ជាម៉ាស៊ីននោះស្វ័យប្រវត្តិកម្មនេះគឺជាគន្លឹះដែលរំដោះពេលវេលារបស់យើងឲ្យទៅបង្កើតតម្លៃដែលខ្ពស់ជាងមុនគំនិតនេះបានបង្កើតជា Gigafactory ដែលជារោងចក្រផលិតរថយន្តស្វ័យប្រវត្តិខ្ពស់បំផុតដែលគាត់ហៅថាម៉ាស៊ីនដែលបង្កើតម៉ាស៊ីន The machine that build the machine ផ្នែកទី3ការប្រឈមមុខនឹងការបរាជ័យជាមួយនឹងហានិភ័យ 11. បរាជ័យគឺជាជម្រើសមួយនៅក្នុងវប្បធម៌នៃការបង្កើតថ្មីប្រសិនបើអ្នកមិនដែលជួបការបរាជ័យសោះនោះវាមានន័យថាអ្នកមិនទាន់បានសាកល្បងអ្វីដែលថ្មីគ្រប់គ្រាន់នោះទេការបរាជ័យមិនមែនជាចំណុចបញ្ចប់នៃដំណើរការនោះទេប៉ុន្តែវាជាទិន្នន័យដ៏សំខាន់សម្រាប់រកផ្លូវដែលត្រឹមត្រូវអ្នកដែលខ្លាចបរាជ័យនឹងមិនហ៊ានធ្វើអ្វីដែលអស្ចារ្យនោះឡើយពួកគេជាប់គាំងជាមួយនឹងតំបន់សុវត្ថិភាពដែលយើងហៅថា comfort zoneដូច្នេះយើងចូលហ៊ានទទួលយកហានិភ័យហើយរៀនសូត្រពីកំហុសនីមួយៗឲ្យបានលឿនបំផុតដើម្បីកែលម្អវាភាពជោគជ័យដែលរឹងមាំបំផុតគឺតែងតែបានសាងឡើងទៅលើគំនរនៃបទពិសោធន៍បរាជ័យរាប់មិនអស់ជាក់ស្ដែងការបាញ់បង្ហោះរ៉ុកែត Falcon 1 របស់ SpaceX បានទទួលបរាជ័យនិងផ្ទុះចោលចំនួន3លើកជាប់ៗគ្នាប៉ុន្តែគាត់បានយកទិន្នន័យពីការបរាជ័យនោះមកកែតម្រូវរហូតទទួលបានភាពជោគជ័យនៅលើកទី4មេរៀនទី12ភាពភ័យខ្លាចគឺជារឿងធម្មតាគ្មាននរណាម្នាក់ដែលមិនចេះភ័យខ្លាចនោះទេសូម្បីតែមេដឹកនាំដែលក្លាហានបំផុតក៏មានអារម្មណ៍ភ័យខ្លាចដែរប៉ុន្តែភាពខុសគ្នាវានៅត្រង់ថាអ្នកជោគជ័យមិនអនុញ្ញាតឲ្យភាពភ័យខ្លាចបញ្ឈប់សកម្មភាពរបស់ពួកគេឡើយពួកគេទទួលស្គាល់អារម្មណ៍នោះប៉ុន្តែពួកគេនៅតែបន្តដើរទៅមុខព្រោះគោលដៅរបស់ពួកគេវាមានតម្លៃជាងភាពភ័យខ្លាចភាពក្លាហានមិនមែនជាការដែលគ្មានភាពភ័យខ្លាចនោះទេតែវាជាការគ្រប់គ្រងវាឲ្យនៅក្រោមហេតុផលបើយើងរងចាំតតែបាត់ភាពភ័យខ្លាចចាំធ្វើយើងនឹងមិនបានធ្វើអ្វីសោះក្នុងមួយជីវិតនេះ
ជាក់ស្ដែងនៅក្នុងឆ្នាំ2008គាត់មានភាពភ័យខ្លាចយ៉ាងខ្លាំងថាក្រុមហ៊ុនទាំងពីរវានឹងដួលរលំប៉ុន្តែគាត់នៅតែសម្រេចចិត្តដាក់លុយផ្ទាល់ខ្លួនចុងក្រោយរបស់គាត់ចូលទៅសង្គ្រោះក្រុមហ៊ុនទាំងពីរនោះបើទោះបីជាដៃរបស់គាត់ញ័របេះដូងរបស់គាត់ភ័យប៉ុន្តែគាត់នៅតែធ្វើវារហូតទទួលបានជោគជ័យមកដល់សប្តាហ៍ថ្ងៃ13សុទិដ្ឋិនិយមដែលប្រកបដោយហេតុផលយើងត្រូវតែមានជំនឿយ៉ាងមុតមមថាអនាគតនឹងល្អប្រសើរដើម្បីមានកម្លាំងចិត្តក្នុងការតស៊ូជំនះរាល់ឧបសគ្គនៅបច្ចុប្បន្នបើទោះបីជាយ៉ាងណាក៏ដោយក្តីសង្ឃឹមតែមួយមុខគឺមិនគ្រប់គ្រាន់នោះទេយើងត្រូវតែមានផែនការការពារសម្រាប់ករណីដែលអាក្រក់បំផុតការគិតបែបនេះវាជួយឲ្យយើងមានតុល្យភាពរវាងការហ៊ានប្រថុយនិងការប្រុងប្រយ័ត្នចំពោះគ្រោះថ្នាក់វាគឺជាសិល្បៈនៃការរៀបចំខ្លួនដើម្បីយកឈ្នះក៏ប៉ុន្តែត្រៀមខ្លួនជាស្រេចដើម្បីទប់ទល់នឹងការចាញ់ដូចគ្នាអ្នកដឹកនាំដែលវៃឆ្លាតគឺជាអ្នកដែលដើរទៅមុខដោយក្តីសង្ឃឹមតែមិនភ្លេចពាក់អាវក្រោះសម្រាប់ការពារឡើយជាក់ស្ដែងគាត់ជឿជាក់ថាអនាគតមនុស្សជាតិនឹងភ្លឺស្វាងប៉ុន្តែគាត់នៅតែបង្កើត SpaceX ដើម្បីឲ្យមនុស្សអាចក្លាយជាពូជសាសន៍ដែលអាចរស់នៅទៅលើភពផ្សេងៗគ្នាគាត់ធ្វើបែបនេះគឺដើម្បីទុកជាការការពារខ្លួនក្នុងករណីផែនដីជួបហានិភ័យដ៏ធំ14កម្រិតនៃការឈឺចាប់ផ្លូវឆ្ពោះទៅរកភាពជោគជ័យដ៏អស្ចារ្យគឺពោរពេញទៅដោយសម្ពាធផ្លូវចិត្តនិងការឈឺចាប់ដែលមនុស្សធម្មតាពិបាកនឹងទ្រាំយើងត្រូវតែបង្រៀនខ្លួនឯងឲ្យចេះស៊ូទ្រាំនឹងការលំបាកដូចជាការទំពាដុំថ្មហើយសម្លឹងមើលទៅក្នុងរណ្ដៅអញ្ចឹងសមត្ថភាពក្នុងការរក្សាលំនឹងចិត្តនៅពេលដែលអ្វីៗហាក់ដូចជាកំពុងតែដួលរលំគឺជាគុណសម្បត្តិដ៏សំខាន់បំផុតបើយើងងាយនឹងបាក់ទឹកចិត្តដោយសារតែបញ្ហាតូចតាចយើងនឹងមិនអាចដឹកនាំបេសកកម្មធំៗបាននោះទេចូលចាំថាកម្រិតនៃភាពជោគជ័យរបស់យើងគឺសមាមាត្រទៅនឹងកម្រិតនៃការឈឺចាប់ដែលយើងអាចទទួលយកបានជាក់ស្ដែងនៅក្នុងអំឡុងឆ្នាំ2008ដដែល Tesla ជិតខ្សែធនទៅហើយប្រព័ន្ធផ្សព្វផ្សាយហាក់ដូចជាវាយប្រហារទៅក្រុមហ៊ុន Tesla គ្រប់ទិសទីគាត់បានទ្រាំនឹងសម្ពាធផ្លូវចិត្តដ៏ធ្ងន់ធ្ងរមួយនេះរហូតដល់គាត់ត្រូវប្រើប្រាស់ថ្នាំដើម្បីជំនួយដល់ការគេងរបស់គាត់ប៉ុន្តែគាត់នៅតែបង្ហាញភាពរឹងមាំនៅចំពោះមុខបុគ្គលិកជានិច្ច15កុំស្ដាយក្រោយនៅអ្វីដែលបានសម្រេចចិត្តហើយការចំណាយពេលអង្គុយស្ដាយក្រោយនៅកំហុសពីអតីតកាលគឺជាការដុតបំផ្លាញធម៌ពលជីវិតដែលឥតប្រយោជន៍បំផុតនៅពេលដែលអ្នកដឹងថាការសម្រេចចិត្តមួយខុសអ្វីដែលត្រូវធ្វើគឺការតម្រូវវាឲ្យបានលឿនបំផុតអតីតកាលគឺជាមេរៀនមិនមែនជាគុកសម្រាប់ឃុំឃាំងចិត្តរបស់យើងឲ្យនៅកើតទុកនោះទេយើងត្រូវតែមានចិត្តដាច់ស្រឡះហើយផ្ដោតអារម្មណ៍ទាំងស្រុងទៅលើអ្វីដែលយើងអាចធ្វើបាននៅពេលបច្ចុប្បន្នការរស់នៅក្នុងការសោកស្ដាយវាមិនអាចផ្លាស់ប្ដូរអ្វីបាននោះទេប៉ុន្តែសកម្មភាពនៅថ្ងៃនេះវាអាចផ្លាស់ប្ដូរថ្ងៃស្អែកបានជាក់ស្ដែងពេលដែលគាត់យល់ថាការបំពាក់រ៉ាដានៅលើរថយន្ត Tesla វាបង្កឲ្យមានសញ្ញារំខានទៅដល់ប្រព័ន្ធដំណើរការស្វ័យប្រវត្តិគាត់ក៏បានសម្រេចចិត្តដកវាចេញភ្លាមៗហើយងាកមកប្រើប្រព័ន្ធកាមេរ៉ាសុទ្ធវិញដោយមិនស្ទាក់ស្ទើរនិងស្ដាយក្រោយឡើយឥឡូវយើងចូលមកដល់ផ្នែកទី4ដែលនិយាយអំពីការដឹកនាំនិងការគ្រប់គ្រងមនុស្សរបស់គាត់នៅក្នុងផ្នែកនេះយើងផ្ដើមចេញពីមេរៀនទី16ជួលមនុស្សដែលមានចំណង់មិនមែនជួលមនុស្សដែលគ្រាន់តែមានជំនាញនោះទេជំនាញបច្ចេកទេសគឺជាអ្វីដែលអាចបង្រៀនបានប៉ុន្តែចំណង់និងឆន្ទៈដ៏មុតមាំគឺជាធម្មជាតិដែលកើតចេញពីបេះដូងមនុស្សដែលស្រឡាញ់ការងារពិតប្រាកដនឹងមិនធ្វើការដោយគ្រាន់តែដើម្បីប្រាក់ខែនោះទេតែពួកគេនឹងធ្វើការដើម្បីបំពេញបេសកកម្មជីវិតរបស់ពួកគេនៅពេលដែលក្រុមការងារមានចំណង់ដូចគ្នាពួកគេនឹងរួមគ្នាដោះស្រាយបញ្ហាដោយមិនចេះនឿយហត់ឡើយភ្លើងនៃក្តីស្រឡាញ់ចំពោះការងារគឺជាធម៌ពលដែលរុញច្រានឲ្យក្រុមហ៊ុនអាចឆ្លងកាត់ព្យុះភ្លៀងបានដូច្នេះចូលស្វែងរកមនុស្សដែលមានបេះដូងឆេះឆួលមុននឹងមើលសញ្ញាបត្ររបស់ពួកគេជាស្ដែងនៅពេលដែលបង្កើត SpaceX ដំបូងគាត់បានដើរស្វែងរកវិស្វករដែលធ្លាប់បង្កើតរ៉ាកែតឲ្យក្មេងលេងនៅតាមផ្ទះហើយគាត់បានរកមនុស្សដែលមានចិត្តស្រឡាញ់ទៅលើការបង្កើតរ៉ាកែតនេះជាខ្លាំងជាងការដែលគាត់ជ្រើសរើសតែអ្នកមានសញ្ញាបត្រកម្រិតបណ្ឌិតពីក្រុមហ៊ុនធំៗតែគ្មានចិត្តចង់ធ្វើការមេរៀនទី17សញ្ញាបត្រមិនសំខាន់ស្មើនឹងសមត្ថភាពនោះទេក្រដាសសញ្ញាបត្រគឺគ្រាន់តែជាការបញ្ជាក់ថាអ្នកធ្លាប់បានរៀនប៉ុន្តែវាមិនធានាថាអ្នកអាចធ្វើការងារនោះបានល្អនោះទេអ្វីដែលសំខាន់បំផុតគឺសមត្ថភាពជាក់ស្ដែងក្នុងការដោះស្រាយបញ្ហានិងប្រវត្តិស្នាដៃដែលអ្នកធ្លាប់បានធ្វើពិភពលោកពិតប្រាកដមិនខ្វល់ថាយើងរៀនចប់ពីសាលាណានោះទេតែគេខ្វល់ត្រឹមថាតើយើងអាចធ្វើអ្វីបានខ្លះសម្រាប់ពួកគេការវិតម្លៃមនុស្សដែលផ្ដោតទៅលើសមត្ថភាពជាងផ្ដោតទៅលើឋានៈនៃការសិក្សាវានឹងជួយឲ្យយើងមើលឃើញក្របពេជ្រពិតប្រាកដទេពកោសល្យពិតប្រាកដជាក់ស្ដែងវានឹងចេញតាមរយៈលទ្ធផលនៃការងារមិនមែនតាមរយៈឈ្មោះនៅសាកលវិទ្យាល័យនោះទេ
គាត់ធ្លាប់បានប្រកាសជាសាធារណៈថាការចូលធ្វើការនៅ Tesla មិនតម្រូវឲ្យមានសញ្ញាបត្រសាកលវិទ្យាល័យអ្វីទេសំខាន់ឲ្យតែអាចឆ្លងកាត់ការធ្វើតេស្តសរសេរកូដដ៏តឹងរ៉ឹងរបស់គាត់ហើយបង្ហាញសមត្ថភាពដោះស្រាយបញ្ហាបានមេរៀនទី18ទំនាក់ទំនងត្រូវតែផ្ទាល់និងរហ័សរចនាសម្ព័ន្ធការងារដែលមានជាន់ថ្នាក់ច្រើនពេកវានឹងធ្វើឲ្យព័ត៌មានសំខាន់ៗត្រូវបានបាត់បង់ប្រសិទ្ធភាពហើយនឹងយឺតយ៉ាវក្នុងការទៅដល់អ្នកដែលជាអ្នកសម្រេចចិត្តបុគ្គលិកគ្រប់រូបគួរតែមានសិទ្ធិនិយាយផ្ទាល់ជាមួយនឹងអ្នកគ្រប់គ្រងឬអ្នកជំនាញដើម្បីដោះស្រាយបញ្ហាជាក់ស្ដែងឲ្យបានលឿនបំផុតការបំបែករបាំងនៃការទំនាក់ទំនងបែបនេះជួយឲ្យអង្គភាពមានភាពរហ័សរហួននិងកាត់បន្ថយការយល់ច្រឡំកុំឲ្យឋានានុក្រមមករារាំងល្បឿននៃភាពជោគជ័យរបស់ស្ថាប័នឲ្យសោះប្រសិទ្ធភាពនៃការងារគឺពឹងផ្អែកទាំងស្រុងទៅលើល្បឿននៃភាពច្បាស់លាស់នៃការផ្លាស់ប្ដូរព័ត៌មានគាត់បានចេញច្បាប់នៅTeslaថាវិស្វករធម្មតាអាចដើរទៅជួបអនុប្រធានឬសូម្បីតែផ្ញើអ៊ីមែលទៅគាត់ផ្ទាល់ក៏បានដែរប្រសិនបើការធ្វើបែបនេះវានឹងផ្ដល់ដំណោះស្រាយបញ្ហាលឿនជាងការប្រាប់តាមមេក្រុមឬក៏តាមលំដាប់ថ្នាក់នោះមេរៀនទី19អ្នកដឹកនាំដោយធ្វើជាគំរូមេដឹកនាំដ៏អស្ចារ្យមិនមែនជាអ្នកដែលពូកែតែបញ្ជាពីលើប៉មនោះទេតែជាអ្នកដែលហ៊ានចោះប្រឡូកទៅក្នុងភក់ជ្រាំជាមួយនឹងកូនក្រុមនៅពេលដែលបុគ្គលិកឃើញមេដឹកនាំរបស់ពួកគេធ្វើការខ្លាំងជាងពួកគេនឹងមានកម្លាំងចិត្តដែលស្វ័យប្រវត្តិសកម្មភាពរបស់អ្នកមានឥទ្ធិពលខ្លាំងជាងពាក្យសម្ដីរាប់ពាន់ម៉ាត់ដែលអ្នកបានថ្លឹងថ្លែងនៅក្នុងអង្គប្រជុំការដឹកនាំដោយធ្វើជាគំរូគឺជាវិធីសាស្ត្រតែមួយគត់ដែលកសាងការគោរពនិងទំនុកចិត្តយ៉ាងពិតប្រាកដបើសិនជាអ្នកចង់ឲ្យក្រុមការងារលះបង់អ្នកខ្លួនឯងក៏ត្រូវតែលះបង់មុនគេដែរជាក់ស្ដែងគេតែងតែឃើញគាត់ចុះទៅមួលខ្ចៅនិងដោះស្រាយបញ្ហានៅខ្សែសង្វាក់ផលិតកម្មជាមួយនឹងកម្មករនៅថ្ងៃបុណ្យណូអែលនិងថ្ងៃឈប់សម្រាកដើម្បីបង្ហាញថាគាត់មិនទុកឲ្យកូនចៅហត់តែឯងឡើយមេរៀនទី20កុំធ្វើជាមនុស្សអាត្មានិយមនៅក្នុងក្រុមបើទោះបីជាបុគ្គលម្នាក់មានសមត្ថភាពខ្ពស់ក៏ពពកយ៉ាងណាក៏ដោយបើគេមានចរិតពឹសពុលដែលបំផ្លាញទៅដល់ភាពសាមគ្គីគេមិនគួរទុកនោះទេការរក្សាមនុស្សដែលមានចរិតអាត្មានិយមនៅក្នុងក្រុមវានឹងធ្វើឲ្យសមាជិកដទៃទៀតបាក់ទឹកចិត្តនិងបាត់បង់ប្រសិទ្ធភាពវប្បធម៌ការងារល្អគឺសំខាន់ជាងសមត្ថភាពរបស់បុគ្គលតែម្នាក់ដែលបំផ្លាញបរិយាកាសរួមការបណ្ដេញមនុស្សពូកែតែចរិតអាក្រក់ចេញគឺជាការការពារសុខុមាលភាពរបស់អង្គភាពទាំងមូលក្រុមដែលខ្លាំងគឺជាក្រុមដែលមានការគ្រប់គ្រងគ្នាទៅវិញទៅមកមិនមែនជាកន្លែងប្រកួតប្រជែងគ្នានោះទេជាក់ស្ដែងយើងធ្លាប់បានឮថាគាត់ធ្លាប់បានបណ្ដេញវិស្វករដ៏ពូកែខ្លាំងម្នាក់ចេញពីក្រុមហ៊ុនដោយសារតែបុគ្គលនោះមានចរិតក្រអឺតក្រទមនិងតែងតែមើលងាយសហការីដែលធ្វើឲ្យបរិយាកាសការងារទាំងមូលចុះខ្សោយឥឡូវយើងចូលទៅដល់ផ្នែកទី5ចក្ខុវិស័យនិងការបង្កើតតម្លៃផ្ដើមចេញពីមេរៀនទី21ទទួលបានប្រាក់កម្រៃទៅតាមទំហំនៃបញ្ហាដែលយើងដោះស្រាយច្បាប់នៃទីផ្សារគឺសាមញ្ញណាស់អ្នកនឹងទទួលបានផលកម្រៃស្មើទៅនឹងតម្លៃដែលអ្នកផ្ដល់ឲ្យអ្នកដទៃប្រសិនបើអ្នកដោះស្រាយបញ្ហាតូចតាចអ្នកនឹងទទួលបានកម្រៃតិចតួចប៉ុន្តែប្រសិនបើយើងដោះស្រាយបញ្ហាកម្រិតពិភពលោកយើងនឹងក្លាយជាមហាសេដ្ឋីកុំរំពឹងថានឹងមានបានប្រសិនបើយើងគ្រាន់តែធ្វើការងាយស្រួលដែលអ្នកណាក៏អាចធ្វើបាននោះចូលផ្ដោតទៅលើការងារដែលស្វែងរកដំណោះស្រាយចំពោះបញ្ហាដែលស្មុគស្មាញនិងជួយមនុស្សឲ្យបានច្រើនបំផុតទំហំនៃគណនីធនាគាររបស់យើងគឺជាការឆ្លុះបញ្ចាំងពីទំហំនៃបញ្ហាដែលយើងបានដោះស្រាយជាក់ស្ដែងហេតុផលដែលគាត់ក្លាយជាមហាសេដ្ឋីលំដាប់ទី1ពិភពលោកគឺដោយសារតែគាត់ជ្រើសរើសដោះស្រាយបញ្ហាថាមពលសកលដូចជាតាមរយៈរថយន្ត Tesla និងបញ្ហានៃការរស់រានរបស់មនុស្សជាតិតាមរយៈក្រុមហ៊ុន SpaceX ជាដើមដែលវាជាបញ្ហាធំបំផុតរបស់ពិភពលោកដោយសារតែកត្តានេះទើបគាត់ក្លាយជាអ្នកមានបំផុតនៅលើពិភពលោកមេរៀនទី22គិតឲ្យធំការកំណត់គោលដៅតូចពេកគឺជាការដាក់កំហិតសក្តានុពលរបស់ខ្លួនឯងតាំងពីមិនទាន់ចាប់ផ្ដើមធ្វើអ្វីទាំងអស់នៅពេលដែលយើងហ៊ានកំណត់គោលដៅឲ្យធំខួរក្បាលរបស់អ្នកនឹងចាប់ផ្ដើមរិះរកវិធីសាស្ត្រថ្មីដែលអស្ចារ្យជាងមុនបើទោះបីជាយើងបរាជ័យក្នុងការទៅដល់គោលដៅដ៏ខ្ពស់បំផុតនោះក៏ដោយក៏លទ្ធផលដែលយើងសម្រេចបានវានៅតែខ្ពស់ជាងគោលដៅធម្មតាដែរការគិតធំជួយទាញយើងឲ្យចេញពីសកម្មភាពធម្មតានិងជំរុញយើងឲ្យធ្វើសកម្មភាពក្នុងកម្រិតមួយផ្សេងទៀតដែលល្អប្រសើរជាងមុនកុំខ្លាចក្នុងការសុបិនទៅលើរឿងណាដែលគេថាឆ្កួតព្រោះវាជាចំណុចចាប់ផ្ដើមនៃការផ្លាស់ប្ដូរពិភពលោកជាក់ស្ដែងខណៈពេលដែលក្រុមហ៊ុនអវកាសផ្សេងទៀត
គិតត្រឹមតែការបាញ់កែរណបគាត់បែរជាកំណត់គោលដៅសាងសង់ទីក្រុងនៅលើភពអង្គារដែលជាក្តីស្រមៃធំបំផុតមួយក្នុងប្រវត្តិសាស្ត្រមនុស្សជាតិ23ផលិតផលល្អគឺជាទីផ្សារដ៏ល្អបំផុតក្រុមហ៊ុនជាច្រើនបានចំណាយលុយរាប់លានដុល្លារទៅលើការផ្សាយពាណិជ្ជកម្មដើម្បីបិទបាំងគុណភាពដ៏អន់របស់ផលិតផលខ្លួនក៏ប៉ុន្តែវិធីសាស្ត្រដែលប្រសើរជាងនេះគឺការយកថវិកាទាំងនោះទៅអភិវឌ្ឍផលិតផលឲ្យល្អដាច់គេរហូតដល់មនុស្សនិយាយតៗគ្នានៅពេលដែលផលិតផលរបស់យើងល្អពិតប្រាកដអតិថិជននឹងក្លាយជាអ្នកផ្សព្វផ្សាយដ៏ស្មោះត្រង់បំផុតសម្រាប់យើងដែលឥតគិតថ្លៃគុណភាពគឺជាមូលដ្ឋានគ្រឹះនៃអាជីវកម្មដែលរឹងមាំនិងយូរអង្វែងបំផុតចូលធ្វើឲ្យផលិតផលរបស់យើងអស្ចារ្យរហូតដល់គូប្រជែងមិនអាចមើលរំលងបានជាស្ដែងក្រុមហ៊ុន Tesla ស្ទើរតែមិនចំណាយលុយទៅលើការផ្សព្វផ្សាយពាណិជ្ជកម្មតាមទូរទស្សន៍ឡើយប៉ុន្តែបែរជាយកលុយទាំងនោះទៅអភិវឌ្ឍរថយន្តឲ្យមានបច្ចេកវិទ្យាទំនើបរហូតដល់អតិថិជនដណ្ដើមគ្នាទិញនិងប្រាប់តគ្នា24ផ្ដោតទៅលើ signal ជាជាង noise នៅក្នុងការងារនិងការរស់នៅមានរឿងរ៉ាវជាច្រើនដែលគ្រាន់តែជាសំឡេងរំខានដែលយើងហៅវាថាជា noise រឿងរ៉ាវទាំងនេះវាមិនបានជួយឲ្យផលិតផលល្អប្រសើរឡើងឡើយយើងត្រូវតែចេះបែងចែកឲ្យដាច់រវាងសកម្មភាពដែលបង្កើតលទ្ធផលពិតជាក់ស្ដែងដែលយើងហៅថា signal និងសកម្មភាពដែលគ្រាន់តែធ្វើទៅឲ្យល្អមើលការចំណាយថាមពលទៅលើរឿងដែលមិនសំខាន់វានឹងធ្វើឲ្យយើងបាត់បង់ឱកាសនៅក្នុងការធ្វើឲ្យផលិតផលរបស់យើងល្អឥតខ្ចោះជោគជ័យកើតចេញពីការលុបបំបាត់សម្លេងរំខានហើយផ្ដោតអារម្មណ៍ទាំងស្រុងទៅលើចំណុចស្នូលនៃគុណតម្លៃភាពច្បាស់លាស់ក្នុងការផ្ដោតអារម្មណ៍គឺជាគន្លឹះនៃផលិតភាពជាក់ស្ដែងពេលដែលគាត់បង្កើត PayPal ដំបូងគាត់គ្រាន់តែផ្ដោតទៅលើការកាត់បន្ថយរយៈពេលនៃការផ្ទេរប្រាក់ឲ្យលឿនបំផុតតែប៉ុណ្ណោះជាជាងការចំណាយពេលដើម្បីតុបតែងគេហទំព័រឲ្យស្រស់ស្អាតតែវាមានដំណើរការយឺត25ជីវិតត្រូវតែមានន័យជាងការគ្រាន់តែដោះស្រាយបញ្ហាមនុស្សយើងត្រូវការលើសពីអាហារនិងជម្រកយើងត្រូវតែមានក្តីសង្ឃឹមនិងការបំផុសគំនិតដើម្បីបន្តជីវិតប្រកបដោយអត្ថន័យបើមួយជីវិតយើងគ្រាន់តែរស់នៅដើម្បីដោះស្រាយទុក្ខកង្វល់នោះជីវិតរបស់យើងនឹងប្រែក្លាយជាសោកសៅនិងគ្មានពន្លឺអ្វីទាំងអស់យើងត្រូវតែបង្កើតចក្ខុវិស័យដែលវាធ្វើឲ្យយើងមានអារម្មណ៍រំភើបនៅពេលដែលយើងក្រោកពីគេងហើយរីករាយក្នុងការទន្ទឹងរង់ចាំនៅអនាគតរបស់យើងការងាររបស់យើងគួរតែជាផ្នែកមួយនៃការធ្វើឲ្យមនុស្សជាតិមានក្តីស្រមៃធំជាងមុននេះគឺជាអត្ថន័យពិតប្រាកដនៃការរស់នៅដែលមិនមែនគ្រាន់តែដើម្បីរស់នោះទេជាក់ស្ដែងគាត់តែងតែនិយាយថាមូលហេតុដែលគាត់បង្កើត SpaceX គឺដើម្បីផ្ដល់ក្តីសង្ឃឹមនិងភាពរំភើបទៅដល់មនុស្សជាតិព្រោះការសម្លឹងមើលទៅផ្កាយគួរតែជារឿងដែលធ្វើឲ្យបេះដូងរបស់យើងលោតខុសចង្វាក់និងមានន័យបំផុតសម្រាប់ជីវិតឥឡូវយើងចូលមកដល់ចំណុចទី6ចុងក្រោយគឺនិយមពីការរៀនសូត្រនិងការអភិវឌ្ឍខ្លួនរបស់គាត់ដោយយើងផ្ដើមចេញពីមេរៀនទី26ត្រូវរៀនឲ្យដូចជាដើមឈើការរៀនសូត្រដែលមានប្រសិទ្ធភាពខ្ពស់បំផុតគឺជាការចាប់ផ្ដើមពីការយល់ច្បាស់នៃគោលការណ៍គ្រឹះដែលប្រៀបបីដូចជាការដែលយើងត្រូវស្គាល់ឫសមុននឹងស្គាល់ដើមឈើជាមុនសិននៅពេលដែលមូលដ្ឋានគ្រឹះរបស់យើងរឹងមាំហើយទើបយើងអាចចាប់ផ្ដើមភ្ជាប់ព័ត៌មានលម្អិតដែលប្រៀបបីដូចជាមែកនិងស្លឹកបានបើយើងព្យាយាមចងចាំតែចំណុចតូចៗដែលមិនយល់ពីប្រភពដើមយើងនឹងឆាប់ភ្លេចវាទៅវិញយ៉ាងឆាប់រហ័សវិធីសាស្ត្រនេះវានឹងជួយឲ្យយើងផ្សារភ្ជាប់ចំណេះដឹងពីវិស័យផ្សេងៗគ្នាបានយ៉ាងស្ទាត់ជំនាញវាគឺជាការកសាងរចនាសម្ព័ន្ធចំណេះដឹងនៅក្នុងខួរក្បាលឲ្យមានរបៀបរៀបរយនិងមានភាពរឹងមាំជាក់ស្ដែងកាលពីកុមារភាព Elon Musk បានអាននៅសពវចនាធិប្បាយដែលភាសាអង់គ្លេសគេឲ្យឈ្មោះថា Encyclopedia ដែលនិយាយអំពីមូលដ្ឋានគ្រឹះនៃវិទ្យាសាស្ត្រគ្រប់ផ្នែកគាត់បានអានចប់ទាំងស្រុងតែម្ដងមុនពេលដែលគាត់ចាប់ផ្ដើមរៀនស៊ីជម្រៅទៅលើការផលិតរ៉ាកែតនិងរថយន្តមេរៀនទី27យើងអាចរៀនអ្វីក៏បានដែរនៅក្នុងយុគសម័យអ៊ីនធឺណិតនេះគ្មានចំណេះដឹងណាមួយដែលត្រូវបានគេលាក់បាំងឬពិបាកនឹងស្វែងរកនោះទេសៀវភៅការបង្រៀននិងព័ត៌មានមាននៅគ្រប់ទីកន្លែងសម្រាប់អ្នកដែលស្រេកឃ្លានចង់ចេះចង់ដឹងឧបសគ្គតែមួយគត់ដែលរារាំងយើងមិនឲ្យក្លាយជាអ្នកជំនាញនោះគឺការតាំងចិត្តរបស់ខ្លួនយើងតែប៉ុណ្ណោះកុំឲ្យសញ្ញាបត្រឬក៏ប្រវត្តិនៃការសិក្សាមកកំណត់ព្រំដែននៅអ្វីដែលយើងអាចរៀនបានដរាបណាយើងមានឆន្ទៈចំណេះដឹងទាំងអស់នៅក្នុងលោកគឺស្ថិតនៅក្នុងដៃរបស់យើងជាស្ដែងមុនពេលដែលបង្កើត SpaceX គាត់មិនមែនជាវិស្វករអវកាសនោះទេប៉ុន្តែគាត់បានទិញសៀវភៅស្ដីពីរ៉ុកែតមកអាននិងរៀនដោយខ្លួនឯងរហូតអាចជជែកជាមួយនឹងអ្នកជំនាញជើងចាស់បានយ៉ាងស្ទាត់ជំនាញឥឡូវយើងចូលមកដល់មេរៀនទី28
ការប្រកួតប្រជែងជាមួយនឹងខ្លួនឯងការសម្លឹងមើលទៅគូប្រជែងខ្លាំងពេកវាអាចធ្វើឲ្យយើងបាត់បង់ការផ្ដោតអារម្មណ៍ទៅលើចក្ខុវិស័យនិងផ្លូវដើររបស់ខ្លួនឯងផ្ទុយទៅវិញយើងគួរតែយកសមិទ្ធផលការពីម្សិលមិញរបស់យើងមកធ្វើជាស្តង់ដារដើម្បីប្រកួតប្រជែងនិងយកឈ្នះនៅថ្ងៃនេះការប្រណាំងប្រជែងជាមួយនឹងខ្លួនឯងវាធានាថាយើងកំពុងតែរីកចម្រើនជានិច្ចដោយមិនខ្វល់ពីអ្នកដទៃដើរលឿនឬក៏យឺតនោះទេនេះគឺជាវិធីសាស្ត្រអភិវឌ្ឍខ្លួនដែលប្រកបដោយសុខភាពល្អនិងនិរន្តរភាពបំផុតចូលព្យាយាមធ្វើឲ្យខ្លួនឯងនៅថ្ងៃនេះប្រសើរជាងខ្លួនឯងកាលពីម្សិលមិញជារៀងរាល់ថ្ងៃជាក់ស្ដែងគាត់មិនដែលពេញចិត្តនឹងល្បឿនផលិតរថយន្តបច្ចុប្បន្ននោះទេដែលគាត់តែងតែជំរុញឲ្យក្រុមការងារបំបែកកំណត់ត្រាផលិតកម្មរបស់ខ្លួនឯងជារៀងរាល់ត្រីមាសបើទោះបីជាគ្មានគូប្រជែងណាតាមទាន់ Tesla ក៏ដោយ29ភាពអត់ធ្មត់គឺជាគុណធម៌ដ៏សំខាន់បើទោះបីជាយើងធ្វើការខ្លាំងយ៉ាងណាក៏ដោយក៏រឿងអស្ចារ្យមួយចំនួននៅតែត្រូវការពេលវេលាដើម្បីលូតលាស់និងចេញផ្លែផ្កាដែរយើងត្រូវមានចិត្តអត់ធ្មត់ចំពោះលទ្ធផលដែលមិនទាន់មកដល់ប៉ុន្តែត្រូវមានភាពបន្ទាន់ចំពោះសកម្មភាពដែលត្រូវធ្វើការកសាងអាណាចក្រជំនួញឬក៏កេរ្តិ៍ឈ្មោះគឺជាការរត់ម៉ារ៉ាតុងមិនមែនជាការរត់ប្រណាំងចម្ងាយខ្លីនោះទេអ្នកដែលជោគជ័យគឺជាអ្នកដែលអាចស៊ូទ្រាំនឹងភាពស្ងប់ស្ងាត់ជាមួយនឹងការលំបាកក្នុងរយៈពេលយូរបានចូលរៀនស្រឡាញ់ដំណើរការនៃការតស៊ូនោះលទ្ធផលវានឹងមកដល់នៅពេលដែលត្រឹមត្រូវជាក់ស្ដែងក៏បានចំណាយពេលជិត20ឆ្នាំដើម្បីកសាង Tesla ពីក្រុមហ៊ុនដែលគេសើចចំអកឲ្យក្លាយជាក្រុមហ៊ុនរថយន្តដែលមានតម្លៃថ្លៃបំផុតនៅក្នុងโลกដោយមិនបោះបង់នៅពាក់កណ្ដាលផ្លូវបើទោះបីជាជួបឧបសគ្គរាប់ម៉ឺនជំពូកក៏ដោយឥឡូវយើងចូលមកដល់មេរៀនចុងក្រោយគឺកុំបោះបង់ដរាបណាយើងមិនទាន់ស្លាប់ឬមិនទាន់អស់លទ្ធភាពទាំងស្រុងពាក្យថាបោះបង់គួរតែត្រូវបានលុបចេញពីវចនានុក្រមរបស់យើងហើយប្រសិនបើយើងចង់បង្កើតការផ្លាស់ប្ដូរដ៏អស្ចារ្យនៅពេលដែលជួបផ្លូវទាល់តួនាទីរបស់យើងគឺត្រូវស្វែងរកវិធីបំបែកជញ្ជាំងនិងជីករូងក្រោមដីឬសាងសង់ជណ្ដើរដើម្បីឆ្លងកាត់វាឧបសគ្គដែលកើតមានឡើងគឺដើម្បីសាកល្បងថាតើយើងចង់បានគោលដៅរបស់យើងនឹងខ្លាំងប៉ុណ្ណាវាមិនមែនដើម្បីបញ្ឈប់យើងនោះទេដរាបណាបេះដូងគឺនៅតែលោតខួរក្បាលនៅតែដំណើរការយើងតែងតែមានផ្លូវដើរជានិច្ចភាពអត់ធ្មត់មិនបោះបង់គឺជាគម្លាតតែមួយគត់រវាងអ្នកឈ្នះនិងអ្នកចាញ់ជាក់ស្ដែងនៅក្នុងបទសម្ភាសន៍មួយ Elon Musk ពេលដែលគេសួរគាត់ថាតើនៅចំណុចណាទើបអ្នកបោះបង់ក្រុមហ៊ុនរបស់អ្នកគាត់បានឆ្លើយទៅយ៉ាងម៉ឺងម៉ាត់ថាខ្ញុំមិនបោះបង់ដាច់ខាតទាល់តែខ្ញុំស្លាប់ឬលែងមានសមត្ថភាពធ្វើវាអរគុណសម្រាប់ការទស្សនាជួបគ្នានៅវីដេអូក្រោយសូមជម្រាបលា